អូយអ្នកទាំងអស់គ្នាខ្ញុំសុំនិយាយមួយរឿងល្អមើលខ្លាំងហ្មងមើលតាខ្ញុំត្រាមកនៅក្នុង Facebook Story អីហ្នឹងក៏ដឹងដែរនិយាយបានមកណាអូខ្ញុំ recommend ឲ្យអ្នកគ្នាមើលខ្លាំងហ្មងរឿង BL ដែលខ្ញុំបានមើលក្នុងក្រេជប៉ុនអីហ្នឹងល្អមើលដែរទីវាអត់សូវខ្លាំងដូចអារឿងចិន BL នេះអូយ viral ខ្លាំងហ្មងនិយាយមែនហ្មងអូយ YouTube នេះក៏ណាហាក់អយសិចបដ ாய் ហើយអ្នកនរគ្នារឿងហ្នឹងចេញមកតួប្រុសរបស់យើងថប់យើងហ្នឹងណា ហត់នេះហ្មងនិយាយមែនរឿងហ្នឹងមើលឲ្យអត់ខំហ្មងទេអ្នកនរគ្នាយ៉ាហើយនិយាយទៅរឿងហ្នឹងគេចាប់ចាំងនៅថ្ងៃអឺមិនថ្ងៃទេអឺខ្ទង់មួយសប្តាហ៍ពីរដងគឺថ្ងៃច័ន្ទនិងថ្ងៃអង្គារអ្នកយ៉ាអ្នកនរគ្នាអាចទស្សនាបានប៉ុន្តែបើថ្ងៃពុធថ្ងៃដល់ថ្ងៃអាទិត្យយ៉ាអត់បានទេដោយសារតែគេអាចចាប់ចាំងទេខ្ញុំនិយាយមែនខ្ញុំនិយាយមែនខ្ញុំនិយាយមែនហ្មងខ្ញុំស្រឡាញ់ពេលថ្ងៃហ្នឹងខ្លាំងថ្ងៃច័ន្ទនិងថ្ងៃអង្គារសូមឲ្យមានតែពីរថ្ងៃហ្នឹងបានអត់ហឹម ហើយអ្នកទាំងអស់គ្នារឿងហ្នឹងណាវានិយាយទៅល្អមួយល្អមកខ្លាំងខ្លាំងដល់ប្រថាប្រចានមកខ្ញុំនិយាយមែនខ្ញុំអាចអាងចាំបានណាសុំនិយាយមួយទៀតហើយរឿងហ្នឹងណាអ្នកទាំងអស់គ្នាបែបវា happy អីនៅចុងក្រោយនឹងយ៉ាភាគទី7ភាគទី8អីហ្នឹងអ្នកគ្នាគួរដឹងភាគទី6ភាគទី5អីហ្នឹងអ្នកទាំងអស់គ្នាបានទស្សនាក៏ដឹងដែរ happy ending សាហាវប៉ុន្តែខ្ញុំអាចនឹងអ្នកក៏ប្រមាប្រហែលអ្នកទាំងអស់គ្នាប្រហែលជា episode ទី20 21អីហ្នឹងឬក៏30អីហ្នឹងវាយ៉ាខ្ញុំតែកណ្ដាលជួយទឹកភ្នែកក៏បានហើយអូយកុំសក់ណាកុំស្រី។